ខ្ញុំឈ្មោះយ៉ាតវណ្ណរិទ្ធហើយជាប្រធានក្រុមសถาปัต្យករនៅក្រុមហ៊ុន Lotus Architecture and Consultant បច្ចុប្បន្នខ្ញុំអាយុ28ឆ្នាំអឺមូលហេតុដែលខ្ញុំរើសយកជំនាញสถาปัต្យកម្មហ្នឹងដោយសារតែជាមួយជ្រុងជាចំណូលចិត្តនិងមួយជ្រុងទៀតជាទឹកកសល់ដែលមានក្នុងខ្លួនសម្រាប់ខ្ញុំខ្ញុំសូមបើកពងកញ្ចក់បន្តិចគឺការពីកម្រភាពហ្នឹងគឺខ្ញុំមានចំណូលចិត្តមួយគឺខ្ញុំចូលចិត្តចង់ដឹងថាតើរបោះទាំងអស់ដែលនៅក្នុងវិញខ្លួនហ្នឹងវាត្រូវបានគ្រប់ឡើងដោយរបៀបណា ហើយខ្ញុំតែងតែព្យាយាមស្វែងយល់តាមរយៈវិធីសាស្ត្រផ្ល ্লাই ផ្លែកទៅហោប umbai វាចេញមកដើម្បីដឹងថាតើវាផ្សំគុំយ៉ាងម៉េចហើយអឺខ្ញុំជឿថាបរិបត្តិបែបហ្នឹងមាននៅក្នុងខ្លួនរបស់យុវជនចរន្តក្រោយច្រើនខ្ញុំគិតថាបើសិនជាអ្នកកម្ពុងមានលក្ខណៈបែបហ្នឹងខ្ញុំគិតថាចំនួនសថាបតិកម្មជាចំនួនមួយដែលអាចនឹងត្រូវនឹងអ្នកច្រើនជាធម្មតានៅក្នុងគ្រួសារមួយនៅពេលដែលមានបុគ្គលចំហូរណាម្នាក់ដែលលេចធ្លោនៅក្នុងគ្រួសារយើងតែងតែຕົកគាត់ជាគំរូ អឺដូចគ្នានេះដែរខ្ញុំមានបងប្រុសម្នាក់គាត់ជា program developer ហើយទៅខ្ញុំឃើញថាខ្ញុំប្រហែលជាចូលចិត្តជំនាញនឹងដូចគាត់ដែរតែនៅពេលមួយដែលខ្ញុំព្យាយាមសួរខ្លួនឯងបច្ចាក់ពីលើនឹងមកតង់ទៀតតាមពិតទៅខ្ញុំចូលចិត្តវិទ្យាសាស្ត្រកុំព្យូទ័រក្នុងផ្នែកស្ថាបត្យកម្មនេះអញ្ចឹងពេលហ្នឹងហើយដែលខ្ញុំបានរល់ឃើញខ្លួនឯងច្បាស់ថាតាមពិតទៅអីដែលខ្ញុំចូលចិត្តអីដែលខ្ញុំមានតាំងពីមុនទាំងបាលមិនគឺជាស្ថាបត្យកម្មអឺដើម្បីខ្លាយខ្លួនទៅជាស្ថាបត្យករមួយរូបមុនដំបូងគឺយើងត្រូវតែបញ្ចប់ការសិក្សា អឺជាការពិតទៅការសិក្សាសម្រាប់ជំនាញស្ថាបត្យកម្មហ្នឹងជាមសុំទីយើងត្រូវប្រើពេល5ឆ្នាំសម្រាប់បញ្ញាបត្រហើយបើផ្សេងយើងបន្តការសិក្សាទៅបញ្ញាបត្រអឺជន់ខ្ពស់យើងត្រូវប្រើពេល2ឆ្នាំឬក៏អីផ្សេងទៀតអឺខ្ញុំលើកតែជឿថាការរៀននៅសាលាសម្រាប់ជំនាញស្ថាបត្យកម្មក៏ដោយសម្រាប់ជំនាញណាក៏ដោយគឺការរៀននៅសាលាមួយមុខអត់គ្រប់ទេយើងប្រហែលជានឹងត្រូវប្រើពេលមួយជីវិតរបស់យើងដើម្បីរៀនបន្ថែមពីលើនឹងទៀតហើយអីដែលសំខាន់តទៅពីការបញ្ចប់បញ្ញាបត្រហ្នឹងគឺសម្រាប់ខ្ញុំ គឺកាលដែលដឹកពីវិធីនៃការរៀនបន្តដល់ខ្លួនឯងដោយសារតែជំនាញស្តាប់បរិកម្មវាមានភាពបត់បែនច្រើនហើយលំហូរនៃកិច្ចការលំដាប់លំដោយនៃកិច្ចការវាមានភាពស្មុកស្មាញច្រើនដូចគ្នាអឺម្លោះហើយបើនិយាយពីភាពមិនមានញឹកគឺវាចម្រោះប្រចាំថ្ងៃខ្ញុំអាចនិយាយសង្ខេបមួយពីចំណុចមួយចំនួនដែលខ្ញុំតែងតែមានជារងថ្ងៃនោះគឺថ្ងៃណាក៏មានការប្រជុំដែរការប្រជុំតែងតែលើសពី3នៅក្នុងមួយថ្ងៃ វាអាចមានការប្រជុំខាងក្នុងជាមួយក្នុងក្រមការងារវាអាចមានការប្រជុំខាងក្រៅជាមួយនៅអតីតជនវាអាចមានការធ្វើប័ណ្ណបញ្ជាពីគម្រោងវាអាចមានកិច្ចការផ្សេងៗទៀតដែលត្រូវធ្វើសម្រាប់ទូរន िती ជាស្ថាបត្យករការធ្វើគម្រោងការធ្វើកិច្ចការអីណាមួយក៏ដោយវាមិនអាចធ្វើទៅបានទេដោយម្នាក់ឯងវាត្រូវការការចូលរួមជាក្រុមមិនព្រមតែជាក្រុមទេគឺមានផ្នែកពពព័ន្ធផ្សេងជាច្រើនទៀតជាក់ស្ដែងគ្រាន់តែនៅក្នុងក្រមស្ថាបត្យករតែមួយមុខហ្នឹងគឺយើងមានច្រើនផ្នែកណាស់ទៅហើយចាំមកទិញថាយើងមានផ្នែកស្ថាបត្យករផ្សេង នៅក្នុងស្ថាបត្យករនឹងវាមានអ្នករៀបចំផែនការវាមានអ្នកពងរៀងវាមានអ្នកវិភាកតន័យផ្សេងវាមានអ្នកធ្វើតបតៃលម្អស្ថាបត្យកម្មឬហៅថា interior design ផ្សេងមានអ្នកធ្វើកិច្ចការ landscape ផ្សេងតទៅពីហ្នឹងទៅនឹងមានមុខវិជ្ជាបច្ចេកទេសជាច្រើនទៀតឧទាហរណ៍ structure structural design mechanical electrical ហើយ plumbing នឹងនៅមានបន្តទៅផ្សេងទៅទៀត ក្នុងទួលនីតិនិងភារកិច្ចជាស្ថាបត្យករខ្ញុំជឿថាវាមានភាពខុសគ្នាពីជំនាញផ្សេងៗតែនៅត្រង់ម៉ោងពេលធ្វើការនឹងអឺសម្រាប់មុខវិជ្ជាดតីឬក៏ជំនាញดតី8ម៉ោងក្នុងមួយថ្ងៃនិង5ថ្ងៃឬក៏5ថ្ងៃគឡាក្នុងមួយសប្តាហ៍ជារឿងធម្មតាតែសម្រាប់ភារកិច្ចជាស្ថាបត្យករក្រៅតែពីកិច្ចការដែលយើងទទួលខុសត្រូវបច្ចុប្បន្នយើងគ្មានតែម៉ោងសម្រាប់អញ្ចឹងខ្ញុំបានប្រកាន់គោលជំហរមួយនឹងជាប់ខ្លួនបើមិនជិះខ្ញុំមិនបានបច្ចុប្បន្នកិច្ចការដែលជាទំនួលខុសត្រូវរបស់ខ្ញុំទេខ្ញុំមិនគួរសម្រាប់ទេ អញ្ចឹងវាអាចនឹងមានដល់7ថ្ងៃពេញមួយសប្តាហ៍វាអាចនឹងមានដល់23ម៉ោងក្នុងមួយថ្ងៃក្នុងទូននីតិជាស្ថាបត្យករខ្ញុំឆ្លាញ់ខ្លាំងជាងគេនឹងគឺនៅពេលដែលខ្ញុំប្រមូលបញ្ហាទាំងអស់របស់គម្រោងមកដាក់លើលើតុកប្រៀបធៀបវាជាមួយសក្តីត្រូវការរបស់ម្ចាស់គម្រោងលើកឡើងនៅដំណោះស្រាយ ខ្ញុំជួលថាវាជាកិច្ចការមួយដែលខ្ញុំធ្វើអាចចេះហត់នៅពេលដែលខ្ញុំជឿថាសម្រាប់មនុស្សទូទៅនៅពេលដែលគេប្រាប់យើងពីបញ្ហាវាហើយយើងធុញខ្លាំងតែប៉ុន្តែសម្រាប់ខ្ញុំក្នុងទួលនេតិជាសถาปនករខ្ញុំបែរទៅជាចូលជិតដោះស្រាយបញ្ហាសម្រាប់ជំនាញសถาปនកម្មមួយនឹងទៅវិញនៅពេលដែលខ្ញុំឃើញថាក្រុមហ៊ុនមួយនឹងមានបញ្ហាខ្ញុំមានអារម្មណ៍ថាវាជាចំណ័យការងាររបស់ខ្ញុំវាជាចំណុចចិត្តរបស់ខ្ញុំហើយខ្ញុំអាចអង្គុយធ្វើការនៅនឹងយូរលឺម៉ោងលឺពេលលឺថ្ងៃក៏បានដែរដើម្បីដោះបញ្ហាមួយនេះ អឺដើម្បីខ្លាយខ្លួនជាស្ថាបត្យករមួយរូបខ្ញុំជឿថាมันសម្រាប់តែស្ថាបត្យករទេជំនាញណាក៏ដោយដំបូងឡើយគឺខ្ញុំសុំឲ្យឆ្លងតោះតែយើងដាក់ចិត្តដាក់កាយឆ្លងជំនាញមួយហ្នឹងតើបយើងអាចធ្វើកិច្ចការហ្នឹងដោយអត់នឿយហត់ជំនាញបន្ទាប់មកទៀតខ្ញុំយល់ថាជាសមត្ថភាពនៃការវិភាគវេជ្ជចំណេះដឹងទូទៅទន្លមទលាយការយល់ដឹងពីវិជ្ជាសាស្រ្តនិងការយល់ដឹងពីបរិយាកាសជុំវិញខ្លួនហើយនឹងរឿងដែលសំខាន់ជាងគេគឺជាសមត្ថភាពដែលរៀនពីរបបជុំវិញខ្លួនបានដោយមិនចាំបាច់ត្រូវទៅរៀននៅសាលា នឹងខ្ញុំយល់ថាពីព្រោះថាស្ថាបត្យកម្មកិច្ចការណាក៏ដោយគឺថ្មីជនិតសម្រាប់ខ្ញុំពាក្យកលឹះមួយក្នុងនាមជាស្ថាបត្យករហ្នឹងគឺការបង្កើតថ្មីដោយភាពឆ្លៃប្រឌិតបលោះឲ្យប្រសិនបើយើងមិនស្វែងយល់ពីជំនាញផ្សេងផ្សេងឲ្យអស់ទេមិនស្វែងយល់ពីបរិយាកាសជុំវិញខ្លួនយើងឲ្យអស់ទេខ្ញុំគិតថាក្នុងទូននីតិដែលយើងជាស្ថាបត្យករហ្នឹងណាมันមានលទ្ធភាពគ្រប់គ្រាន់ដើម្បីទៅបង្កើតអីថ្មីឲ្យមានភាពឆ្លៃប្រឌិតបានទេសម្រាប់យុវជនជំនាន់ក្រោយដែលគាត់ យល់ថាឬក៏កំពុងតែឆ្លឡាញជំនាញสถาปัต្យកម្មឬក៏ជំនាញដែលស្តេចឌៀងនឹងสถาปัต្យកម្មខ្ញុំគិតថាទីមួយគាត់ត្រូវមើលលើចំណោទចិត្តរបស់គាត់មនុស្សមកចំនួនធំយល់ថាឲ្យតែចូលចិត្តគូររូបគឺស�សាមជាสถาปัต្យករតែសម្រាប់ខ្ញុំខ្ញុំយល់ថាប្រហែលជាមិនដូច្នោះទេគឺមានជាចំណេះដឹងនិងសមត្ថភាពជាច្រើនផ្សេងទៀតដែលអាចคลายខ្លួនជាสถาปัต្យករពេលខ្លះយើងជាអ្នកដែលចូលចិត្តបង្កើតថ្មី ពេលខ្លះយើងជាអ្នកចាប់អារម្មណ៍ខ្លាំងនៅលើតួអគារពេលខ្លះយើងជាមនុស្សដែលចូលចិត្តសិល្បៈចូលចិត្តការគូរពេលខ្លះយើងជាមនុស្សដែលប្រកាយវិភាកចូលចិត្តវិភាកអាហ្នឹងក៏សិតតែជាមូលដ្ឋានធំធំសម្រាប់ខ្ល้ายខ្លួនទៅជាស្ថាបត្យករប៉ុន្តែដើម្បីថាសម្ដែងបានថាតើយើងនឹងគួរខ្ល้ายជាស្ថាបត្យករឬក៏អត់នោះខ្ញុំប្រហែលជាសនំពោឲ្យយុវជនក៏ដូចជាជំនាន់ក្រោយហ្នឹងព្យាយាមសិក្សាស្វែងយល់បន្ថែមថាតើអីទៅជាស្ថាបត្យករជាស្ថានភាពការស្ថាបត្យកម្មឲ្យពិតប្រាកដ ហើយតើខ្លួនឯងនឹងឆ្លឡាំងចំនួនហ្នឹងក្នុងកម្រិតមួយណា